Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ដំណើរកម្សាន្តទៅកាន់កោះតៃវ៉ាន់ជាមួយនឹងខ្ញុំនិង AA សម្រាប់ថ្ងៃទី3និងថ្ងៃទី4 Part 2សម្រាប់វីដេអូនេះដែរជាវីដេអូចុងក្រោយដែលខ្ញុំបានទៅលេងកោះតៃវ៉ាន់ហើយខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីសកម្មភាពក៏ដូចជាទីកន្លែងដែលពួកខ្ញុំបានទៅលេងនៅក្នុងរយៈពេល2ថ្ងៃហ្នឹងសម្រាប់ថ្ងៃទី3នេះដែរពួកខ្ញុំត្រូវ check out ពីអូតែលដែលនៅតៃចុងហើយមូទៅអូតែលនៅតៃប៉ែវិញដែលជាអូតែលនៅកណ្ដាលក្រុងហ្មងហើយស្របពេលហ្នឹងដែរពួកខ្ញុំក៏ឈានចូលទៅលេងនៅសួនផ្កាមួយកន្លែងដែលមានឈ្មោះថាចុងស៊ឺហើយក្នុងហ្នឹងយើងមានផ្កាគ្រប់ប្រភេទដូចជាផ្កាលីលីផ្កាអីទៅខ្ញុំអត់សូវស្គាល់ទេប៉ុន្តែគឺផ្កាគេនៅហ្នឹងស្អាតមែនតើបន្ទាប់ពីពួកខ្ញុំចេញពីលេងនៅសួនផ្កាហ្នឹងហើយពួកខ្ញុំក៏បន្តដំណើរមកយ៉ាងមហាថ្ងៃត្រង់នៅភោជនីយដ្ឋានមួយកន្លែងដែលជាម្ហូបប្រចាំតំបន់នៅតំបន់កន្លែងហ្នឹងគឺជាប្រភេទជា Chinese street food ហើយម្ហូបដែលប្រចាំតំបន់គេហ្នឹងស្តៀងដូចនៅខ្មែរដែរប៉ុន្តែរូបរាងគេដូចគាត់មករាងស្អាតប៉ុន្តែរសជាតិគេអត់សូវហ្មងទេអ្នកនរគ្នាអើយបន្ទាប់ពីពួកខ្ញុំបានញ៉ាំអាហារថ្ងៃត្រង់ហើយពួកខ្ញុំក៏បន្តដំណើរប្រហែលជាខ្ទង់1ម៉ោងកន្លះទៀតគឺដើម្បីមកទស្សនានៅក្នុងសួនសត្វ Leo Fu Zoo ហើយនឹងជាប្រភេទស៊ូនៅក្នុងនឹងផងជា theme park នៅក្នុងនឹងផងអញ្ចឹងយើងអាចលេង 2 in 1 បានយើងអាចទៅមើលសត្វគ្រប់ប្រភេទនៅក្នុងនឹងហើយយើងអាចទៅលេងសួនកម្សាន្តផុសគេថែមទៀតនិយាយទៅនៅក្នុងសួនសត្វគេហ្នឹងមានសត្វច្រើនប្រភេទមែនទែនហើយដីគេក៏រៀងធំដែរប៉ុន្តែពួកខ្ញុំមកត្រង់ជួរដើម្បីជិះឡានក្រុងដើម្បីទៅមើលប្រភេទសត្វរបៀបសត្វខ្លាសត្វកវែងសត្វអីអញ្ចឹងណាគេមានឡានក្រុងគេប្រហែលជាខ្ទង់10នាទីជិះ visit នៅក្នុងហ្នឹងអញ្ចឹងណាហើយដើម្បីការពារពាក់ព័ន្ធជាមួយនឹងមានឃើញខ្លាមានតោមានអីអញ្ចឹងណាប្រហែលសត្វតាសែតរៀងកាចដែរបន្ទាប់ពីជិះឡានក្រុងហើយពួកខ្ញុំក៏មកជិះរថភ្លើងគេម្ដងសម្រាប់មើលឲ្យរថភ្លើងគេហ្នឹងគឺនៅលើមេឃហ្មងណាហើយដល់គេឃើញអត់នេះខ្ញុំហ្វ្រីហើយមើលអ្នកនៅខាងក្រៅខ្ញុំផងនិយាយទៅអ្នកបើករថភ្លើងគេហ្នឹងម្យ៉ាងដែរគេនិយាយរៀបរាប់ពីសត្វទាំងអស់ហ្នឹងថានេះតម្រៃទឹកនេះវារស់នៅបែបម៉េចហើយវាស៊ីអីជាចំណីអីអញ្ចឹងប៉ុន្តែនិយាយទាំងអស់ហ្នឹងមាននិយាយអង់គ្លេសគឺនិយាយចិនហើយអ្នកភ្ញៀវទស្សនាហ្នឹងមិនក៏មិនទៅនិយាយទៅដូចដឹកគោមើលទូអីចឹងណាហើយស្ដាប់ទៅហើយអាអ្នកបើកក្បាលមកហ្នឹងគឺនិយាយឡែតចឹងទៅហើយស្ដាប់គ្មានបានស្អីទេដឹងថានេះសត្វក៏វែងចេះតែប៉ុន្តែបើសួរថាស្ដាប់បានអត់ស្ដាប់អត់បានទេអាហ្នឹងមើលខ្លួនឯងទៅ
បន្ទាប់ពីដើរមើលសัตว์នៅក្នុងសួនសัตว์គេនឹងហើយក៏ពួកខ្ញុំក៏បន្តដំណើរមក theme park របស់គេហើយនាងខ្ញុំចេះឆ្ងល់ថាចុះមិត្តភក្តិខ្ញុំនឹងវាហៅខ្ញុំលឿនទៅអីនេះតែប៉ុណ្ណេះគេមានបំណងចង់មកជីអាសេះយល់នេះងាប់ហើយលោកអើយលោកនេះឃើញមើលមៀតធំឡើងមុខនឹងចាស់អីប៉ុន្តែចង់និយាយទៅដើមក្មេងលេងហ្មងណានេះដល់គ្នាពួកខ្ញុំក៏បន្តដំណើរមកជីគេហៅថាមន់ហោះហ្នឹងគឺសាហាវព្រៃផ្សៃជាងនៅកោះពេជ្រមែនតើនិយាយទៅគឺថាក្មេងៗហើយនឹងបងទាំងម៉ាអ្នកហ្នឹងគឺជានារីក្លាហានហ្មងណាហើយគ្រាន់តែឡើងភ្លាមហ្នឹងគឺស្រែកនឹងលៀនភ្នែកហ្មងណាfriend មានអារម្មណ៍មិនដែរអូយអស់លីងអស់ហើយបាយនំមកស្អីដែរនេះជិះតែមួយទៀតទេយូររងមាំហីអត់ទេស្គីមឡើងទៅเลยគីតតិកតតិកតែគេលេរត់ទៅលេអើយតានិយាយទៅអានេះវាដូចវាកាចាស់មិនហ្នឹងបន្ទាប់ពីពួកខ្ញុំលេងហើយពួកខ្ញុំក៏ជិះឡានក្រុងប្រហែលជាក្នុង1ម៉ោងទៀតដើម្បីមក check in នៅស្ថានភាពថ្មីដែលនៅក្នុងទីក្រុងតៃប៉េហ្នឹងហើយពួកខ្ញុំត្រូវ check in ហើយពួកខ្ញុំត្រូវរៀបចំខ្លួនដើម្បីមក gala dinner នៅពេលល្ងាចgive unboxing shoot กันนะតែពេទ្យ Tower 101ចាំចេះឆ្ងល់ថាមិនបានឆ្នាំហ្នឹងមានឲ្យអីអញ្ចឹងតែប៉ិតគេមក surprise gift នៅថ្ងៃចុងក្រោយសោះបន្ទាប់មកពួកខ្ញុំរៀបចំខ្លួនទៅ gala dinner ហើយ gala dinner ខាងពួកខ្ញុំហ្នឹងគឺគេមាន dress code គេគឺត្រូវតែមានពណ៌សហើយនិងពណ៌ pink អញ្ចឹងសម្រាប់ខ្ញុំស្លៀកខោពណ៌សហើយនិងអាវពណ៌សហើយនិងមានបូ highlight ពណ៌កាជុំបន្តិចស្អាតម្យ៉ាងដែរ So I really want to thank you all for supporting my life planner advisors in this career. So thank you. បាទចឹងគាត់ក៏ធ្វើប្រកបនេះបាទសូមថ្លែងអរគុណទៅដល់បាទស្រីរបស់យើងទៅដល់បៃជីងនិងសាំងហៃបន្តទៀតបងប្អូនហើយចូលមកដល់ថ្ងៃទី4គឺពួកខ្ញុំត្រូវទៅ Old Street ដែលជាកន្លែងដែលគេបោះគោមអញ្ចឹងពួកខ្ញុំដើរទៅប្រហែលជាខ្ទង់15នាទីពីចំណតឡាន
កន្លែងនេះជាកន្លែងដែលផ្លូវដែកបុរាណពីតៃវ៉ាន់ណាហើយកន្លែងហ្នឹងគឺគេមានជំនឿថានៅពេលដែលយើងផ្សងដោយការបង្ហោះគោមដែលយើងសេអ្វីដែលយើងចង់បាននៅលើគោមហ្នឹងទៅហើយផ្សងទៅវាធ្វើឲ្យសម្រេចតាមបំណងហើយកន្លែងហ្នឹងគឺជាកន្លែងល្បីស័ក្តិសិទ្ធិមួយនៅតៃវ៉ាន់ដែរហើយភាគច្រើនអ្នកដែលមកលេងនៅតៃវ៉ាន់គឺអត់ដែលរំលងនៅកន្លែង Sifan Old Street ហ្នឹងឯង បន្ទាប់ពីពួកខ្ញុំចេញពីកន្លែងបោះគោមហ្នឹងហើយពួកខ្ញុំក៏មកទស្សនាពាក់ព័ន្ធជាមួយនឹងគេហៅថាផ្កាថ្មមួយកន្លែងគេហៅថាជាលាវជាអូផាកហ្នឹងគឺជាថ្មដែលដុះពីធម្មជាតិហ្មងហើយថ្មមួយចំនួនគឺវាចិត្តដាច់អញ្ចឹងណាហើយថ្មហ្នឹងគឺគេអ្វីដែលល្បីជាងគេគឺគេហៅថាថ្មក្បាលអលីសាបេតម្ចាស់ស្ត្រីអលីសាបេណាអញ្ចឹងកន្លែងហ្នឹងដូចអ្វីដែលខ្ញុំថតឲ្យអ្នកនរគ្នាមើលអញ្ចឹង Đấy cho một món ăn. Cái gì cũng có thể ăn. Nè cái món mơ các bạn đi các bạn nè đang nhọc món á. បន្ទាប់ពីពួកខ្ញុំទៅមើលថ្មដុះហ្នឹងហើយពួកខ្ញុំក៏ទៅញ៉ាំបាយហើយចេញពីញ៉ាំបាយពួកខ្ញុំមកគេហៅថា Memory Hall មួយកន្លែងដែលមានឈ្មោះថាចាងកៃជា Memory Hall ហើយនៅក្នុងហ្នឹងគឺពួកខ្ញុំទៅប៉ះថ្ងៃដែលគេមានការសម្ដែងនៅហ្នឹងដែរអញ្ចឹងណាហើយនៅហ្នឹងគឺធំមែនតើគេនិយាយពាក់ព័ន្ធពីប្រវត្តិសាស្ត្រផុសលោកចាងកៃជាហ្នឹងហើយគេមានដូចជារូបសំណាកគាត់នៅលើហ្នឹងដែរ បន្ទាប់ពីពួកខ្ញុំទស្សនា Memory Hall គេហ្នឹងហើយពួកខ្ញុំក៏មក explore នៅអាគារតៃប៉ែ101ហើយពេលហ្នឹងដែរខ្ញុំឃ្លានពេកក៏ពួកខ្ញុំចូលទៅញ៉ាំអីនៅ hot pot មួយកន្លែងហើយ hot pot របស់គេហ្នឹងនិយាយពីថាទឹកស៊ុបនិយាយទៅដូចទន្លេមេគង្គអញ្ចឹងឡើងសាបល្វើយនិយាយទៅស៊ីឈ្មោះគេហ្នឹងឡើងសាបល្វើយ បន្ទាប់ពីខ្ញុំញ៉ាំបាយហើយពួកខ្ញុំក៏ដើរ explore ខ្លួនឯងទៅរកទីតាំងមួយកន្លែងដែលថតជាប់ជាមួយនឹងអាគារតៃប៉ែ101នៅពេលយប់ហ្នឹងគឺស្អាតមែនតើហើយកន្លែងហ្នឹងគឺល្បីនៅក្នុង viral នៅក្នុង Facebook អញ្ចឹងខ្ញុំក៏ដើរសួរជាមួយនឹងបុគ្គលិកឬក៏អ្នកនៅហ្នឹងប៉ុន្តែយើងបាក់តិចដោយសារអ្នកនៅហ្នឹងគឺអត់សូវចេះនិយាយអង់គ្លេសអញ្ចឹងបាក់នៅក្នុងការ communication ដែរហើយនិយាយទៅខ្ញុំព្យាយាមដើរទៅតាម search នៅក្នុង Google ផង search នៅក្នុង Facebook ផងដើម្បីរកកន្លែងដែលពួកខ្ញុំនិយាយទៅនឹងត្រូវថតហ្នឹងណាប៉ុន្តែចេះហេងបាន search មកនៅក្នុង Facebook ទៅឃើញមានគេដាក់ location ហ្នឹងអញ្ចឹងពួកខ្ញុំក៏ search location ហើយសម្រាប់ថាដើរពីអាគារតៃប៉ែ101ហ្នឹងទៅកន្លែងទីតាំងដែលពួកខ្ញុំចង់ថតហ្នឹង Olivia
cross mat everywhere បន្ទាប់មកពួកខ្ញុំក៏មកឡើងអគារតែ801ហើយនេះគឺជាបាល់យោងដើម្បីទុកអគារហ្នឹងកុំឲ្យវាយកទៅតាមប្រសិនក្នុងករណីមានរងជួយដីណាវាកើតឡើងបន្ទាប់ពីពួកខ្ញុំចេញពីអគារតែ801ហ្នឹងគឺពួកខ្ញុំមកស៊ីមែនទីងហ្នឹងជាផ្សាររាត្រីនៅតៃប៉េហ្នឹងអញ្ចឹងនៅហ្នឹងគេនិយាយថាបើសិនមកតៃវ៉ាន់អត់មកស៊ីមែនទីងទេគឺដូចអត់បានមកលេងតៃវ៉ាន់អញ្ចឹងនៅហ្នឹងគឺគេមានលក់កៅអៅលក់សម្ភារៈមួយចំនួនទៀតទៅរៀងច្រើនមែនតើហើយដូចជាខ្ទង់ថ្ងៃខ្ញុំទៅលេងហ្នឹងគឺថ្ងៃច័ន្ទគឺគេឆាប់បិទតែជាខ្ទង់ម៉ោង10 11អីគឺគេចាប់ផ្ដើមបិទតូបបដាបដាយហើយបើសម្រាប់ថ្ងៃអាទិត្យគឺគេនៅបើកយូររហូតដល់ម៉ោង1ម៉ោង2អាហ្នឹងតាមអ្វីដែលខ្ញុំសួរអ្នកលក់អញ្ចឹងណា Cause I'm better off without you. I don't need you to